I am Polygroid and you are learning at Impolygroid channel. Enjoy and have a great time. យូនមកហើយពួកមនុស្សលោកឥឡូវនេះស្ដេចមហាសមុទ្រស្លាប់ហើយយើងដើរជាត្រកូលដៃណូសូនិងគ្រប់គ្រងផែនដីនេះមកតងឥឡូវយើងកំពុងឆ្ពោះទៅកាន់ទីតាំងវីទទួលបានយើងកំពុងធ្វើអ្វីដូចបានព្រៀងទុកហើយ យើងនឹងដល់ចំណុចវិឆាប់ឆាប់នេះនាងជាអ្នកណានឹងសួស្តីវាស្អីហាមអត់បាច់ចង់ឲ្យយកទៅវិញលោកគឺជាអ្នកដែលនាំខ្ញុំមកទីនេះនិយាយថាអាសត្វចម្លែកនោះបានងើបឡើងវិញសត្វចម្លែកនងហើយយើងចាប់ដើមហើយស្ដាប់យើងជាស្ដេចសត្វសម័យបុរាណជាអ្នកគ្រប់គ្រងដៃនោះសូទាំងអស់ ស្អីគេខ្ញុំបង្កបញ្ហាដែលធ្លាប់គ្រប់គ្រងលើភពលោកនេះវាគ្មានពាក់ព័ន្ធអ្វីជាមួយខ្ញុំទេបិទមាត់មិនឃើញយើងនិយាយទូរស័ព្ទទេហ៎អីពុទ្ធោឲ្យមកបញ្ជាមនុស្សឯណាគិតថាយើងជាឯហ្នឹងនិយាយចប់នៅចង់ការនំវាថៃចង់បន្លាចមែនឯងគិតថាយើងខ្លាចវាមែនកុំខ្លាំងពេកមិនអូនហៅណាគេមិនអូន ថ្លៃម្លេះអូនមានថាមពលទៀតប៉ុន្តែបើចង់ធ្វើឲ្យយើងផុតពូលានត្រូវប្រើអាចកាយឬអ្វីមួយមែនអូខេចង់ឲ្យយើងសើចមែននឹងទៅដេកបីលានឆ្នាំទៀតទៅកណ្ដាប់ដៃទឹកហូរនិងកំទេចផ្ទាំងថ្មមានតាប៉ុណ្ណឹងទេហូរអមិនមិនសាកមើលលលែងទៅឯងចាំពីមើលទៅដូចជាអ្នករៀនឆាប់ជិះ ចឹងខ្ញុំជឿថាពួកឯងនឹងចាប់បានលឿនខ្ញុំមកទីនេះពីចម្ងាយព្រោះលោកថាមានអ្វីពិសេសចង់បង្ហាញប៉ុន្តែលោកកំពុងព្យាយាមជ្រើសរើសយើងខ្ញុំនឹងជាប់ចែនឹងធ្វើវាទៅអត់ទេខ្ញុំក៏ជាប់ដែរខ្ញុំមិនចាប់អារម្មណ៍សិល្បៈនៃការកាពីខ្លួនទេខ្ញុំចាប់អារម្មណ៍រឿងធម្មពលកំទេចជាងអាចចង់រៃ ហើយហ៊ានមើលងាយស្តាយយកប្រយុទ្ធនេះផងខ្ញុំចារាំគូជាសឹកកំពូលរបស់គាត់សូមប្រគល់ជាមួយពួកឯងខ្ញុំសូមចាញ់ហើយគេពជាសឹកកំពូលរបស់លោកមែនទេមែនហើយបាទខ្ញុំលើកថាសំណាក់របស់លោកមានមនុស្សខ្លាំងខ្លាំងច្រើនណាស់សឹកខ្ញុំម្នាក់ផ្ទុះកំហឹងគេបានវាយសឹកខ្លាំងខ្លាំងរបស់ខ្ញុំយ៉ាងដំណំដល់ថ្នាក់អ្នកផ្សេងទៀតខ្លាច ក៏ឈប់រៀនអស់គេខ្លាំងមែនទេគេឈ្មោះអីការូគ្រានោះគេជាសិស្សលេខមួយរបស់ខ្ញុំប៉ុន្តែខ្ញុំបានបងក្រាក់គេរៀបដូចកន្ទេលហើយមិនដេញគេចេញលោកខ្លាំងមែនអាចចង់រៃនេះគឺស៊ីលវើហ្វាំងណាស់ចំណាត់ថ្នាក់លេខ3កម្រិតអេគាត់បង្ក្រាបដៃគូដោយប្រើក្បាច់កណ្ដាប់ដៃទឹកហូរបន្ទាប់មកដាក់មួយដៃទៀតដូចរលកជួយ ស្ដេចក្បាច់កូនឯងគ្រាន់តែជាវីរៈបុរសទូចតែប៉ុណ្ណោះបើឯងចំអត់ឲ្យយូគ្រូបងឯងនឹងសោកស្តាយយូវាជុកទៅចារាំងគូកុំធ្វើឲ្យយើងអាម៉ាស់មុខសៃតាមកខ្លាំងជាងខ្ញុំឆ្ងាយណាស់លោកគ្រូនិយាយលេងទេហ៎អីលោកស៊ីលវើហ្វាំងខ្ញុំមកពីសមាគមវីរៈបុរសមានការណាត់ជួបបន្ទាន់ជាមួយវីរៈបុរសកម្រិតអះទាំងអស់ សូមទៅទីស្នាក់ការសមាគមជាមួយខ្ញុំលោកប្រពូនេះគឺលោកជេនោះហើយចឹងសូមទៅជាមួយគ្នាមកទៅមានការគម្រាមកំហែងកម្រិតនេះកាត់ឡើងមែនទេមិនអីទេចារាំងគូមើលសំណាក់សូមឲ្យមានសុវត្ថិភាពបើកម្រិតអះត្រូវបានគេកោះហើយយើងប្រហែលជាត្រូវការជាមួយពីលោកគ្រូដែរហើយលោកគ្រូមកជាមួយពួកយើងបានទេ ប្រហែលជាមិនអីទេបាទទៅទីស្នាក់ការក៏នៅតាឡាសមាគមវីរៈបុរសសិទ្ធីដែរហេសិលវ៉ាងខាងជួបគ្នាយូររហើយអាតូមិចសមូរ៉ៃខ្ញុំគិតថាលោកនឹងមកនឹងមនុស្សចែនោះនឹងណាគេនឹងគេគឺសៃតាមាមុខពីកម្រិតវីគេមានសតតាមពលខ្លាយអ្នកខ្លាំងកំពូលនៅកម្រិតអេហើយខ្ញុំមិនគិតថាវាមិនអីទេ បាទគ្រាន់តែនាំគាត់មកលោកជាវីរៈបុរសវ័យកណ្ដាលមែនទេសុខសប្បាយទេខ្ញុំនៅមិនចាប់ដៃឡើយ
ខ្ញុំទទួលស្គាល់តែអ្នកខ្លាំងប៉ុណ្ណោះខ្ញុំនឹងណែនាំខ្លួនពេលឯងចូលដល់កម្រិតពួកយើងហើយខ្ញុំមិនមែននៅវ័យកណ្ដាលតាឡាខ្ញុំត្រឹមអាយុ37ឆ្នាំទេ37មិនមែនមនុស្សវ័យកណ្ដាលតាឡាទៀតខ្ញុំមិនដឹងទេអ្នកណាគេនាំពួកអន់អន់មកពីកម្រិត B មិនគិតថាវាធ្វើឲ្យយកបាក់មុខយើងទេមែនទេបើគេមិនអញ្ជើញអ្នកណាមកឯងកំពុងគិតអីហ្នឹងមិនចង់ដាជាមួយពួកកម្រិតអេមែនទេមិនកើតសោះទៅបាត់ហើយម្លេះនាងវងវែងទេហល់អីនាងគឺតណាដោកម្រិតអេលំដាប់ថ្នាក់លេខ2ស្អីគេក្នុងហ្នឹងនាងមានប្រហាដោយប្រាថាមពលកម្លាំងចឹងនាងមានថាមពលអញ្ចឹងហោអមើលទៅគេមកគ្រប់គ្នាហើយតោះទៅរកកន្លែងអង្គុយរបស់យើងស្អីហ្នឹងមិនអើពើនឹងខ្ញុំទេហោអីកម្រិតអេលំដាប់17ពូរីពូរីព្រីសូនើខ្ញុំចង់ប្រើឱកាសនេះដើម្បីស្គាល់ចេននោះកម្រិតអេលំដាប់16ចេននោះមើលទៅអាសន្នខ្លាំងហើយទើបគេមកសឹងគ្រប់គ្នាអញ្ចឹងកម្រិតអេលំដាប់15មេតលបាត់ត្រៀមរួចហើយកម្រិតបិសាចក៏ដោយឬនេះក៏ដោយកម្រិតអេលំដាប់14ហេងថប់ម៉ាស្ទ័រសៃតាម៉ាខ្ញុំធ្លាប់លឺឈ្មោះមកពីមុនមកកម្រិតអេលំដាប់13ខ្លះកម្រិតអេលំដាប់12កាតដកម៉ាណាក់ណាខំនឹងកម្រិតអេលំដាប់11មេតគូរូមីការីមនុស្សគ្រប់គ្នាកំពុងពិនិត្យសាច់ដុំរបស់ខ្ញុំពួកគេកំពុងពិនិត្យខ្ញុំហើយកម្រិតអេលំដាប់10ភីកូតកម្រិតអេលំដាប់9ត្រីវិណៃកម្រិតអេលំដាប់8សំមីម៉ានមើលទៅពួកគេដូចមិនចង់សហការគ្នាទេហើយអាជ្រូកនោះពេលណាឈប់ស៊ីកម្រិតអេលំដាប់7ធីងកម្រិតអេលំដាប់6មេតលណៃអវតមានកម្រិតអេលំដាប់5ចៅអេមផឺរើអ្នកលេខ1អវតមានទៀតហើយខ្ញុំចង់ជួបគាត់កម្រិតអេលំដាប់4អាតូមីតសមូរ៉ៃស៊ីងលើហ្វានចង់បង្រៀនក្បាច់គុណដល់ពួកអាក្មេងនោះមែនទេកម្រិតអេលំដាប់3ស៊ីងលើហ្វានគេប្រជុំពួកឯណឹងកម្រិតអេលំដាប់2តណាដូមិនយល់មកនិយាយថាប្រញាប់2ម៉ោងហើយមិនទាន់មកទៀតកម្រិតអេលំដាប់2ម្លាស់អវតមានកម្រិត V លំដាប់63សៃតាម៉ាសូមតែតិចបានទេសូមអភ័យទោសសម្រាប់ការរងចាំអ្នកទាំងអស់គ្នាយើងមិនអាចតាក់ទងមេតនៃនឹងម្លាស់បានទេយើងមិនអាចចាំបានទៀតទេយើងត្រូវបើកការប្រជុំបន្ទាន់របស់យើងថ្ងៃនេះខ្ញុំដំណានឲ្យលួងងាកងងវិរៈបុរសនឹងនិយាយត្រួសត្រាប្រាប់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចខ្ញុំថាស្ទេចខ្ញុំនឹងចូលទៅប្រធានបတ်យើងតែម្ដងអ្នកទាំងអស់គ្នាមកទីនេះព្រោះអ្នកទាំងអស់គ្នាស្ថិតក្នុងកម្រិតខ្ពស់យើងត្រូវការអ្នកទាំងអស់គ្នាដើម្បីការពារផែនដីយ៉ាងណាមិញទូសមាជិកកម្រិតអេសខ្លាំងយ៉ាងណាក៏ដោយអ្នកក៏អាចបាត់បង់ជីវិតដែរការសម្រេចចិត្តដាក់ចេញត្រូវការភាពក្លាហានទោះបីដាក់ចេញឥឡូវនេះអ្នកទាំងអស់គ្នាក៏នៅមានឈ្មោះក្នុងកម្រិតអេសដែរគឺជាយ៉ាងណានៅពេលអ្នកទាំងអស់គ្នាឮអ្វីដែលខ្ញុំនិយាយអ្នកទាំងអស់គ្នាមិនអាចប្រកែកបានទេអ្នកទាំងអស់គ្នាត្រូវនៅទីនេះដល់រាប់ណាបញ្ហាមិនទាន់បានដោះស្រាយខ្ញុំចង់ជៀសវាងផលវិបាកណាមួយអ្នកទាំងអស់គ្នាត្រៀមខ្លួនស្ដាប់ហើយនៅរឿងនឹងគួរតែមានប្រយោជន៍សម្រាប់ការចំណាយពេលរបស់យើងខ្ញុំត្រូវរត់ពេលពីការលេងព្យ៉ាណូរបស់បងស្រីខ្ញុំផងខ្ញុំនឹងកំទេចការិយាល័យនេះបើរឿងនឹងគ្មានប្រយោជន៍គិតថាខ្លួនឯងខ្លាំងមែននឹងអាដៃស្វត្តចង់ឲ្យយកយើងចាត់ការឯងមែនទេអាហ្វ្រូសាក់មកបាខ្លាំងមានអីត្រូវនិយាយឆាប់និយាយមកបើមិនអញ្ចឹងទេលោករីចិនស្លាប់នៅនេះឥឡូវហើយឯងនៅខាងណាគ្រូទាយដល់អស្ចារ្យលោកស្រីស៊ីបាបាវ៉ាបានស្លាប់ហើយស៊ីបាបាវ៉ាស្លាប់គាត់ត្រូវគេសម្លាប់មែនទេ
មិនមែនទេពេលលោកស្រីធ្វើការទូតទាយ6ខែទៅមុខទៀតលោកស្រីមានការភ្ញាក់ផ្អើលហើយចាប់ផ្ដើមពិបាកដកដង្ហើមហើយឃ្លាមនោះលោកស្រីនិយាយយ៉ាងពោតក៏តែម្ដងចឹងហអដូច្នេះឥឡូវនេះយើងត្រូវរកវិធីទប់ស្កាត់គ្រោះមហន្តរាយដោយមិនចាំបាច់ដឹងពីអនាគតនោះជាអ្វីដែលលោកចង់និយាយជាមួយយើងទេមែនទេមិនមែនទេលោកស្រីស៊ីបែបបាវ៉ាអាចទួតទេគ្រោះមហន្តរាយមួយចំនួនប៉ុណ្ណោះអត់ទៅលោកលោកស្រីស៊ីបាបាវ៉ាជាអ្នកណាវីរៈបុរសមែនទេអាយមិនស្គាល់គាត់ហោរាម្នាក់ហោរាដ៏អស្ចារ្យម្នាក់គាត់បានទស្សន៍ទាយយ៉ាងច្បាស់ពីការរញ្ជួយដីនិងការវាយលុករបស់បិសាចយើងអាចយកឈ្នះវិបត្តិជាច្រើនដោយគ្មានការទាយរបស់លោកស្រីស្បាបាវ៉ាមូលហេតុដែលយើងកាពីនៅមើលថែគាត់យ៉ាងល្អនោះគឺគាត់ទាយត្រូវ 100%បញ្ហាស្នូលនោះគឺការទស្សន៍ទាយចុងក្រោយបង្អស់ដែលគាត់បានសល់ទុកគឺក្រដាសតូចមួយដែលគាត់សរសេរហើយរកឃើញពេលគាត់ក្អកនេះពេលអនាគតនេះនឹងកើតឡើង 100% នេះគឺវាលោកអាចអានបានទេពិភពលោកនេះស្ថិតក្នុងគ្រោះថ្នាក់តើលោកជាអ្វីគួរឲ្យអស់សំណាញ់ណាស់ខ្ញុំត្រូវទៅរៀនចឹងខ្ញុំអាចទៅបានហើយមែនទេខ្ញុំលើកថាឯងគឺជាមនុស្សដ៏ពូកែប៉ុន្តែឯងគ្រាន់តែជាក្មេងម្នាក់ប៉ុណ្ណោះបើឯងមិនយល់ពីគ្រោះថ្នាក់នេះស្អីគេនឹងស្ដាប់ដោយប្រុងប្រយ័ត្នការទាយរបស់លោកស្រីស៊ីបាវ៉ាវ៉ាមានភាពត្រឹមត្រូវ 100% ហើយគាត់បានទាយពីគ្រោះមហន្តរាយជាច្រើនមកហើយយើងបានបាត់បង់ជីវិតវីរៈបុរសខ្លះយ៉ាងណាមិញលោកស្រីស៊ីបាវ៉ាវ៉ាមិនដែលនិយាយថាពិភពលោកកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់ទេគ្រោះមហន្តរាយដ៏ធំកំពុងជិតមកដល់ហើយក្នុងរយៈពេល6ខែមិនអីទេប៉ុន្តែ6ខែដូចជាមិនស្គាល់ច្បាស់គឺថាគ្មានវិធីសម្រាប់ទប់ទល់នោះទេលោកនិយាយត្រូវហើយព្រោះយ៉ាងណាខ្ញុំត្រូវការអ្នកទាំងអស់គ្នាត្រៀមខ្លួនប្រយុទ្ធក្នុងរយៈពេល6ខែនេះ6ខែមានន័យថាវាអាចនៅថ្ងៃស្អែកឬថ្ងៃនេះពិតប្រាកដណាស់ប៉ុន្តែតើលោកជានរណាតរណាស់ដែលខ្ញុំមកអាគារនេះកំពុងតែរងការវាយប្រហារមានផ្លូវទេនេះគឺជាទីស្នាក់ការសមាគមវីរៈបុរសវាពិតជាអាគារដ៏រងមមួយចូលឲ្យយកចិត្តក្រែកអន្ទ្រីស្ទាំងខ្លែងពេលយើងសម្លាប់វីរៈបុរសអស់ហើយទឹកដីនេះនឹងជារបស់យើងតោះចាប់ការទៅមកតាមខ្ញុំទេមខីងបាទនៅឡើងរត់ហ៊ានសម្លាប់យើងតេងឃីងដូចសត្វល្អិតផងស្អីនឹងខ្ញុំមិនដឹងទេវាហោះហើយខ្ញុំក៏សម្លាប់វាល្អកាតព្វកិច្ចកាពីយានម៉ាស៊ីនភ្លើងបង្រំនឹងដំណើរការឥឡូវនេះស្អីនឹងមានអ្វីកើតឡើងនៅខាងក្រៅខ្ញុំមិនដឹងទេខ្សែទូរស័ព្ទទៅខាងក្រៅទាំងអស់ត្រូវបានកាត់ខោតាចោមិនអាចទៅរួចទេបាទឯងលែងអីហើយឥឡូវនេះចាំបន្តិចបាទធ្វើខឹងហើយតោះឯងធ្វើបានល្អហើយវាជាស្អីនឹងអ្នកនៅរួមអ្នកទៀតយានបានបរាជ័យក្នុងការសម្លាប់មនុស្សទាំងអស់សម្លាប់ល្អព្រោះនៅពេលឯងអាចធ្វើបានស្មានថាយើងមិនមូលដឹងថាឯងឃ្លានសម្លាប់មនុស្សខ្ញុំមកទីនេះជាមួយលោកអាតូមិចហើយរងចាំឲ្យយកការជួបប្រជុំបានបញ្ចប់នៅពេលខ្ញុំឮសំឡេងស្រែកនឹងដួលរលំតើអ្នកទាំងអស់គ្នាជាអ្នកធ្វើមែនទេ 98% បានខូចខាតត្រឹមតែ1វិនាទីប៉ុណ្ណោះ CTA ត្រូវបានបំផ្លាញមានអ្នកណាជឿថាទំនាញនោះកើតឡើងថ្ងៃនេះនោះទេហេហេតុអ្វីអាគារនេះមានសុវត្ថិភាពទីស្នាក់ការកណតាឡានេះត្រូវបានសាងសង់ដោយមេតលណៃដូច្នេះវារងងំខ្លាំងជាងទីជំរកធម្មតានោះហើយជាមូលហេតុដែលវាគ្មានបង្អួចដំបូងយើងត្រូវចេញទៅខាងក្រៅដើម្បីត្រួតពិនិត្យប្រសិនបើនេះជាគ្រោះមហន្តរាយដោយការព្យាករណ៍លោកគ្រូខ្ញុំនឹងទៅក្រៅលោកគ្រូវាធំណាស់ពួកវាមនុស្សភពក្រៅមែនទេ
នេះហើយជាវិធីដែលវាកំតិច CTA ទៅដីឯងវិញទៅពួកអ្នកប្រយុទ្ធឈួតអីចេះចេះប្រុងប្រយ័ត្នខ្លាំងទៀតអោយូលឿនឡានអានសម្រាប់ពួកវាក៏វាអមតៈមែនទេការវាយប្រហាររបស់វាគឺខ្លាំងណាស់ខ្ញុំមិនអាចទប់ទល់វាបានទេអាមនុស្សទុំខ្សោយងាយស្លាប់ក៏បាញ់ភៀកចង្រៃយោមិនមែនឥឡូវនេះទេខ្ញុំនឹងសម្លាប់វាដូច្នេះខ្ញុំទុកអាផ្សេងទៀតឲ្យយោឯងយល់យើងនឹងទៅសម្លាប់អាមួយរត់ចេញមុននឹងក៏ខ្ញុំលោកគ្រូហេឯងមិនអាចទេមែនទេដៃឆ្វេងរបស់ឯងលោកគ្រូដែលមិនមានអធិពលលើសត្វចម្លែកនេះទេបំភ្លេចខ្ញុំហើយដកថយងាកចេញអូយើងមិនអោយយូឯងឈប់កាន់ឡើយនៅពេលនេះទេខ្ទប់ឈាមបាត់លោកគ្រូយើងមិនស្មានថាយើងអាចរកដៃគូប្រយុទ្ធបានសោះនៅលើលោកនេះប្រឆាំងនឹងការលុកលុយរបស់យើងផែនដីឯងមកពីក្រៅភពមែនទេឯងជាគ្នាពួកអាចចេញពីយាននោះមែនទេឯងមើលទៅមិនអាចបង្កវាឡើងដោយម្នាក់ឯងទេខ្ញុំនឹងជួយអាតូមីសមូរ៉ាឯងធ្វើវាដាក់ទីក្រុងនេះមែនទេហើយវាយ៉ាងម៉េចខ្ញុំនឹងសងសឹកចំពោះការស្លាប់របស់អ្នកដែលឯងបានសម្លាប់វាយដៃគូឯងឲ្យយកចំចំណុចដែលធានាថាវានឹងស្លាប់ដាក់ឯងចោតផ្លាស់ផ្ញើសារឲ្យយកប្រជាជនជំនឿចេញពី CTA និងបងនរតាទីក្រុងនៅជំនវិញអោយូលឿនឡើងហើយត្រូវពង្រីកប្រព័ន្ធអេក្រង់អង្គដ៏សំខាន់ទៅកាន់ទីក្រុងទាំងអស់ហើយត្រូវរាប់ចំនួនអ្នករស់រានមានជីវិតចុះវាជាការកម្រិតគំរាមកំហែងកម្រិតឲ្យដែរយ៉ាងហោចណាស់កម្រិតនេះទេប្រហែលជាកម្រិតព្រះវីរៈបុរសកម្រិតអេ4អ្នកគូតែអាចទប់ទល់សត្រូវនៅលើដីបានហើយបញ្ហាគឺថាយើងវាយវាមិនត្រូវទោះយើងរៀបយន្តហោះចេញគេអាចបាញ់យើងធ្លាក់ភ្លាមភ្លាមឃីងខ្ញុំចង់លើគំនិតរបស់លោកក្នុងនាមជាវីរៈបុរសកម្រិតអះដែលពពេញដោយធម្មពលចំណាត់ថ្នាក់លេខ7កម្រិតអះឃីងគេត្រូវបានស្គាល់ថាជាមនុស្សដែលខ្លាំងជាងគេបំផុតហើយវីរៈបុរសដែលតែទៀតបានគោរពគេគ្មានអ្វីដែលខ្ញុំអាចធ្វើបានទេវាខ្ពស់ពេកនៅលើមេឃគ្មានវិធីដើម្បីវាប្រហារវានោះទេប៉ុន្តែយានអាចកំបាំងនេះមិនដំណើរការទេយើងគួរតែប្រើឱកាសនេះដើម្បីហៅមេតណៃនិយាយស្អីនឹងគួរឲ្យអាណិតណាស់នៅគិតថាខ្លួនឯងថាជាអ្នកខ្លាំងទៀតហ៎អីអាតាសូម៉ាគីបាទធ្វើឲ្យខេងអង្ចិតគេនឹងសម្លាប់មៀងទីក្រុងមួយបានផ្ទៃចឹងចង់ទុកឲ្យយកពូមៀមានឱកាសបំផ្លាញទៀតហ៎អីពិតជាមិនគួរឲ្យជឿមែនមិនអីទេខ្ញុំនឹងដោះស្រាយរឿងនេះដោយខ្លួនឯងចាំតិចចាំខ្ញុំទៅដែរទោះបីខ្ញុំមិនដឹងថាខ្ញុំអាចជួយបានប៉ុណ្ណាក៏ដោយប៉ុន្តែខ្ញុំនឹងវាយប្រហារពីក្រោមទៅមិនឮទេហ៎អីខ្ញុំថាមិនអីទេស្ងប់អារម្មណ៍ចិននោះខ្ញុំយល់អារម្មណ៍នេះប៉ុន្តែបើឯងធ្វើឲ្យយល់ទៅចិត្តនាងនាងនឹងសម្លាប់ឯងមិនអីទេចឹងយើងមិនចាំបាច់រាក់ទាក់ហើយដាក់គ្នាពេកទេលោកគ្រូបានទំលុះចូលក្នុងយាននោះហើយមិនថាការទស្សទាយនោះត្រូវឬអត់ទេគឺថាគ្មានបីសាច់ណាអាចយកឈ្នះលោកគ្រូបានទេបើមានអ្នកយកឈ្នះលោកគ្រូមែននោះមនុស្សលោកនឹងផុតពូកតរណាដែលឯងលួចចូលបានត្រឹមនេះប៉ុន្តែឯងមកបានតែត្រឹមនេះទេឯងមិនអាចយកឈ្នះយើងបានទេក្រូរីបាទឯងនឹងរលីងនឹងខ្ទេចខ្លួនដោយដង្ហើមអាស៊ីតរបស់យើងល្មមដល់ពេលមេត្រូវចេញមកហោអីលើកនេះខ្ញុំក្រូរីបាទជាអ្នកបង្ហាញរឿងនៅភាគក្រោយម្ដងខ្ញុំចេះជំនាញថ្មីមួយទៀតហើយហើយអាមួយនេះគឺជំនាញទី20ប៉ុន្តែខ្ញុំខកចិត្តដែរមិនបានបង្ហាញអ្នកទាំងអស់គ្នាពេលនេះគឺថាខ្ញុំបានស្លាប់មុនពេលខ្ញុំអាចបង្ហាញអ្នកទាំងអស់គ្នាភាពបន្តទៀតនៅក្នុងវងពុនម៉ានជើងឯកនៃសកលលោកទាំងមូលសូមអង្វរលោកនាយ